ម្ចាស់ផ្ទះនិងកូនចៅកំពុងតែដេកសុខសុខស្រាប់តែមានអារម្មណ៍ថាក្តៅលុះភ្ញាក់ឡើងឃើញភ្លើងឆេះស្រែកផ្អើលអ្នកស្រុកផ្ទះមួយខ្នងធ្វើអំពីឈើប្រក់សង្កសីមានទំហំ 7.5 ម៉ែត្រគុណនឹង 5.5 ម៉ែត្រត្រូវបានអគ្គិភ័យឆេះគ្មានសល់ដោយសារតែឆ្លងចរន្តអគ្គិសនីគ្រោះអគ្គិភ័យខាងលើនេះបានកើតឡើងនៅវេលាម៉ោង9យប់ថ្ងៃទី20ខែឧសភាឆ្នាំ2024នៅភូមិអន្លង់រាជឃុំកំពង់ត្របែកស្រុកកំពង់ត្របែកខេត្តព្រៃវែងម្ចាស់ផ្ទះឈ្មោះខឿតសវណ្ណាតភេទប្រុសអាយុ41ឆ្នាំនិងប្រពន្ធឈ្មោះវ៉ាស្រីណាតអាយុ32ឆ្នាំតាមការរៀបរាប់របស់ម្ចាស់ផ្ទះបានបញ្ជាក់ថាមុនពេលកើតហេតុពួកគេនិងកូនចៅកំពុងដេកនៅក្នុងផ្ទះសុកសុកស្រាប់តែមានអារម្មណ៍ថាក្តៅពេលភ្ញាក់ឡើងក៏ឃើញផ្ទះត្រូវភ្លើងឆេះខ្លាំងទៅហើយទើបពុំបានគិតគូរអ្វីឆ្ងាយទាំងប្តីនិងប្រពន្ធសង្វាតនាំកូនចៅរត់ចេញក្រៅផ្ទះព្រោះខ្លាចត្រូវភ្លើងឆេះពេលចេញក្រៅផ្ទះរួចក៏ស្រែកឆោឡោហៅអ្នកស្រុកជិតខាងឲ្យជួយពន្លត់តែជួយមិនឈ្នះដោយសារភ្លើងឆេះខ្លាំងពេកទើបបានត្រឹមតែឈរយំសម្លឹងមើលផ្ទះត្រូវភ្លើងឆេះរហូតអស់តែម្ដងដោយឡែកខាងសមត្ថកិច្ចបានបញ្ជាក់ថាគ្រោះអគ្គិភ័យនេះมันបានបណ្ដាលឲ្យមានអ្នករងគ្រោះថ្នាក់នោះទេគឺខូចខាតតែផ្ទះនិងទ្រព្យសម្បត្តិក្នុងផ្ទះដែលសរុបការខូចខាតទាំងអស់មានតម្លៃស្មើនឹង12,000ដុល្លារLand Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia